ជាប្រពៃណីនៅស្រុកខ្មែរយើងនឹងមុនចូលវស្សាភិក្ខុសង្ឃដែលក្មេងៗដែលមានវស្សាតិចត្រូវទៅយួរវត្តទៅយួរវត្តនោះគឺទៅគោរពព្រះថេរៈចាស់ចាស់ថេរៈចាស់ចាស់ដូចជាសម្តេចព្រះសង្ឃសម្តេចព្រះមហាសង្ឃរាជសម្តេចព្រះសង្ឃនាយកនោះគឺព្រះសង្ឃក្មេងៗដែលជាក្មេងក្នុងន័យថាវស្សាតិចបួសក្រោយអាត្មាលើកឧទាហរណ៍ជាក់ស្ដែងដូចជាវត្តឧណ្ណាឡោមនិងវត្តបទុមនេះមានប្រពៃណីផ្ដាល់វត្តនិយាយចេះរៀងរាល់មុនចូលវស្សាគឺវត្តឧណ្ណាឡោមអាត្មាជាមួយនឹងភិក្ខុសង្ឃដទៃនឹងទៅយួរវត្តសម្តេចព្រះមហាសុមេធីតបតីនឹងង៉ែតសម្តេចព្រះមហាសង្ឃរាជស្ដេចទីរាល់ឆ្នាំគឺយើងនិមន្តដើរទៅដើរទៅយួរវត្តនឹងគឺទៅគោរពព្រះអង្គហើយប្រសងវត្តបទុមប្រមាណ400 អង្គនឹងវិលមកវិញលោករើសថ្ងៃមួយមកនិមន្តដោយថ្មើរជើងពីវត្តបទុមនឹងមកយោវត្តសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីទេវវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាយោវត្តនឹងគឺការគោរពមួយឆ្នាំយើងធ្វើម្ដងជាប្រពៃណីហ្នឹងប៉ុណ្្នឹងឯងក្នុងន័យគោរពរៀងយាយឲ្យស្រួលស្ដាប់អោពួកឲ្យកុំឲ្យពិបាកនេះពេកគោរពចាស់ចាស់គោរពព្រឹទ្ធចាស់ព្រឹទ្ធាចារ្យអញ្ចឹងយើងគោរពតគ្នាទាំងប៉ុណ្្នឹងឯងនៃប៉ុណ្្នឹងឯងហើយសម្ដេចទៅក៏លោកសបាយប្រទេសឃើញយើងជាប្រពៃណីណាអាត្មាធ្វើតាំងពីតូចតាំងពីតូចមកលោកគ្រូប្រកបឲ្យធ្វើអញ្ចឹងនៅពេលដែលយើងផ្ដល់ការគោរពអញ្ចឹងទៅតម្លៃវាតគ្នាយើងគោរពតគ្នាអញ្ចឹងអញ្ចឹងយើងមើលឃើញអំពីការគោរពចាស់ប្រទេសចានៅក្នុងវត្តអារាមនៅក្នុងពុទ្ធសាសនាដូច